ចឹងសំណុំពររបស់ខ្ញុំគ្មានអីជាងបងប្អូនកុំទំនេរដៃសៀឲ្យបានស្រុកគ្នាខ្ញុំព្យាយាមណាស់ថាធ្វើម៉េចដើម្បីឲ្យហាអំពនអសុទ្ធបារាណនេះកាន់តែមានតម្លៃធូរទៅធូរទៅហើយព្យាយាមព្យាយាមមែនទែនការថែមជូនក៏កាន់តែច្រើនប្រម៉ូសិនក៏កាន់តែល្អអាទាំងអស់ហ្នឹងដែលយើងព្យាយាមធ្វើឲ្យកាន់តែប្រសើរឡើងប្រសើរឡើងតាក់ទងជាមួយនឹងតម្លៃអាហារអំពននិងអសុទ្ធបារាណនេះយើងត្រូវតែព្យាយាមដោះស្រាយទាំងអស់គ្នាថាធ្វើម៉េចដើម្បីឲ្យអាហារអំពនអសុទ្ធបារាណនេះមានតម្លៃសមរម្យដែលប្រជាជនអាចទទួលយកបានទាំងអស់គ្នាដែលយើងគិតថាមួយឈុត120,000នេះនៅថ្លៃទៀតសម្រាប់បងប្អូនកម្មករហងចាក់តែមួយឈុត120,000នេះយើងថែមពីរឈុតយើងថែមមួយឈុតបានដល់3ឈុតយើងព្យាយាមណាស់ថាធ្វើម៉េចតម្លៃឲ្យវាទៀតជាងនឹងទៀតខ្ញុំព្យាយាមហើយខ្ញុំសន្យាថាធ្វើបានក៏ប៉ុន្តែខ្ញុំសុំពីបងប្អូនទៅវិញគឺថាធ្វើម៉េចសៀឲ្យស្រុកគ្នាកាលណាសៀឲ្យស្រុកគ្នាយើងបន្ថយចំណាយលើ Facebook កាលណាបន្ថយចំណាយលើ Facebook ពិតជាធ្វើបានតម្លៃឲ្យបានទៀតជាងនឹងទៀតហើយថែមកាន់តែច្រើននេះនឹងយើងយកលុយទៅឲ្យ Facebook ក្រុមហ៊ុនអាមេរិកទៅអីយើងយកលុយមកឲ្យខ្មែរគ្នាយើងវិញដូច្នេះខ្ញុំសង្ឃឹមថាបងប្អូននឹងចូលរួមសៀឲ្យបានស្រុកគ្នាចាប់ពីថ្ងៃនេះតទៅគឺសៀឲ្យយកស៊ូសិង្ហធ្វើ idol ខ្ញុំនឹងធ្វើឲ្យ fan ទាំងអស់ទទួលបានលុយទាំងអស់គ្នា